ចាអញសួរអញថាអញ្ចេះម្ដាយឯងនឹងបង្កើតឯងមកនឹងបរៀនបដៅឲ្យឯងជេរស្រីចឹងមែនហើយគាត់ថាមនុស្សអញនឹងស្អីគេដែលឯងហ៊ានមកជេរតាមអំពើក្បាលចិត្តឯងនេះអញថាអញអត់ចង់ទេណាអញអត់ចង់ឲ្យផ្អើលអញអត់ចង់ឲ្យមានរឿងអីនៅក្នុងបណ្ដាញសង្គមទៀតទេព្រោះអញព្យាយាមស្ងាត់រយៈពេលប្រហែលឆ្នាំមកនេះហើយតែឯងអត់ឲ្យអញស្ងាត់សោះហាហើយជេរអញប៉ុណ្ណាឯងដូចជេរម្ដាយខ្លួនឯងប៉ុណ្ណឹងអញ្ចឹងអញផ្ដាំឯងណាហើយខ្លួនជាមនុស្សប្រុសឯងជេរស្រីឈ្ងុយឯងជេរស្រីអស់សាច់ហើយរឿងនៅតឡាការប្តឹងផ្ដោលហ្នឹងក្រែងរឿងតាំងពីប្រហែលឆ្នាំមកហើយតែម៉ែឯងតែមកក្តៅក្រហាយថ្ងៃហ្នឹងឯងថាអញប្តឹងឯងម៉េចថៃប្តឹងទៅប្តឹងមកអីរឿងវាអត់ទាន់ចាប់ហើយក៏ដោះស្រាយចាប់ទៅហើយមកក្តៅក្រហាយអញជេរអញដូចសត្វធាតចឹងហើយអាចឈួតហើយប្រយ័ត្នអញប្រឡែងសំឡេងដែលឯងជេរអញនឹងឲ្យផ្អើលសង្គមម្ដងទៀតណាថាពិភពលោកនេះទទួលយកនៅពាក្យសម្ដីដែលឯងជេរស្រីអស់សាច់ចឹងអត់ហ៎ហើយចង់ធ្វើមិនហើយឃើញអញស្ងាត់ឃើញអញឡើងហ៊ានបង្ហាញមុខនៅក្នុងសង្គមឯងគាត់ថាចង់ធ្វើអីអញក៏បានហ៎ហើយគាត់ថាឯងជេរអញហើយឯងលុបនឹងចាប់មែនអាចឈួតសលេងថ្ងៃនោះឯងសេវតុកអញតុកឲ្យពិភពលោកនឹងដឹងថាឯងវាថោកប៉ុណ្ណាជេរស្រីអស់សាច់ចេះហើយឯងជេរអញដោយសារអីអាចឈួតអញសួរឯងជេរអញដោយសារអីហើយមួយម៉ែមួយម៉ែក្តៅក្រហាយអីរឿងអញប្តឹងឯងរឿងតាំងពីយូរណាស់មកហើយតាតែអត់ដោះស្រាយចាប់ប្តឹងទៅប្តឹងមកហើយយល់ទេហើយកុំនៅក្នុងសង្គមឯងធ្វើមនុស្សត្រឹមត្រូវណាបែកក្រំខាងក្រៅឯងចរិតអត់បានសម្រាមណាអញចង់ដឹងថាពិភពលោកនឹងទទួលស្គាល់ទេដែលមនុស្សប្រុសជេរមនុស្សស្រីអស់សាច់នេះទទួលស្គាល់អត់ហើយកុំលុបហើយកុំលុបហើយកុំលុបបំបត្តិផុសតាងហើយឃើញអញស្ងាត់ឯងចង់ធ្វើអីក៏បានមែនហើយកុំឲ្យអញទ្រាំអត់បានជាងនឹងអញប្រាប់ឲ្យហើយកុំឲ្យអញទ្រាំអត់បាន សូមចាញ់អើយសូមចាញ់អើយចាញ់អើយសូមចាញ់អើយលើកទុំសើយ ហើយធម្មតានេះថ្ងៃនេះឲ្យតែវាយចាក់ចេញដាអីខូចពុជមនុស្សប្រុសអស់អីអីទៀតអីអីមានអីខ្លោអីអីតាហើយកាត់មែនមនុស្សប្រុសមួយទាំងមូលមកលុតជង្គង់ជាពាក់ប្រពន្ធអើយទប់អារម្មណ៍ខ្លោអញទប់អារម្មណ៍បានឯងអញត្រូវទៅអប់រំបញ្ចាក់បន្តិចអីស្អីនេះហើយឈ្នះបញ្ចាក់ទេបញ្ចាក់នេះក្បាល8អីនេះក្បាល8អាចស្អីហើយមានមើលវីដេអូទេអីកាច់អីដោះអាវស្លៀកសដងសាពះប្រពន្ធធ្វើថោនថោនក្បាលតែមួយអីទៅទៅគ្រួសារនេះបាត់ខ្លាត់ឆ្លោះគ្នាចៅបាលីដល់អីទ្រាំចាំដាច់ឆ្នាំចាំឆ្លោះគ្នាអត់បានក្នុងឡាយលង្កាអីស្មាក្រនបើស្លៀកក្នុងយពះជប៉ុនអេអីទៅខិតឡូទើបអត់យកបញ្ចាក់តិចអត់ស្គៀបើកុំឆេកឆោនេះអញឆ្កល់ឆ្លោះគ្នាយូរហើយអត់ឡែកគ្នាតែវិការមកនេះឆ្លោះគ្នារហូតឡែកគ្នាទីអីអីវ៉ាន់គេនៅអែមអើទៅដល់លើសោទៀតសោបានមកចាប់ស្អាតក៏ស្អាតធំក៏ធំហើយដដារួចតែកាត់មើលស៊ឺបែកក្បាលតែបែកពុនឥឡូវមកលុតជង្គង់ជាពះទៀតផៃត្រង់បានឯងគាត់អញណាស្គៀបកាច់គាត់បារម្ភខ្លួនហើយទៅបារម្ភអីគេពុកឆ្លោះគ្នាហើយទៅអប់រំអើហើយអីអាហ្នឹងឯងគេហៅថាគូកាប់ហើយឆ្លោះគ្នាបើងាយចាប់ងាយបែកគ្នាទេខ្លាចតែពួកស្កាត់ស្កាត់ដល់ពេលមានរឿងតិចតួចឲ្យលែកគ្នាក្រោអញ្ចឹងបានថាស្នេហាធ្វើឲ្យយើងស្លៀកស្រងគេអត់ទៅធ្វើស្លៀកស្រងអញធ្លាប់បានទេតែមិនគាត់អញបាទហើយអញខឹងណាស់កាច់អញចង់លើកពុចកជាបរោះដែលល្អបំផុតប្រចាំឆ្នាំ2023ម៉ែអាណាឆ្លោះគ្នារាល់ខែអញតាមដានឡើងអស់កស៊ីហើយអញទៅសាឆ្លោះគ្នាប៉ុណ្ណឹងឯងទៅមៀតអញតាមដានឡើងលហាបអញទៅមើលគាត់ឆ្លោះគ្នាតាមឯងគេពាក់នាគា10000ឡើងឡើងដល់ពាក់30000ដែរអត់បាត់ឆ្លោះគ្នាផងឯបាច់ខិតគាត់ឯគាត់គាត់សំដែងឯឆ្លោះគ្នាឲ្យយើងសប្បាយតាឯបើអាចសើបញ្ចក់វិញដែលដល់មួយសើបានឯគិតមើលទៅសុខក្បាយបើអស់ពីបញ្ចក់បានអាធ្លាក់សរុបមើលដល់បានហើយប៉ុណ្ណឹងអញឈប់និយាយទៅអញសុំចាញ់ហើយ សូមចាញ់អើយសូមចាញ់អើយចាញ់អើយសូមចាញ់អើយលើកទុំសើយ Hello ចាំអីបាក់ឡានតំណាងចិត្តបែបណាអីវាចិត្តដូរឡានទៀតណាអញថ្ងៃមកឃើញជិះ10សោះហ្នឹងរបស់ពីណាបាទ ទៅមកពីបណ្ណាំងឡាន សើបងហើយអីអីបណ្ណាំងឡាននៅក្នុងក្រុងហ្មងអីបងឯងមានឡានទៅដើបជិះបាក់លឿនលឿនបណ្ដាគ្នាសត្វនៅក្នុងក្រុងហើយបបាតជីវិតគេមកបែ បុកមួយហើយមិញ យកមិនសើអីបងឯងអ្នកមានមើលគេជីវិតអ្នកក្រណាស់ អីមានអីខ្លះបងអស់តែ1000 អីបងឯងមានលុយ1000ថ្ងៃយកសាងគេចុះបើគេឲ្យថ្ងៃ2000គេបុកថ្ងៃវិញថ្ងៃព្រមហើយបងឯងកំពុងតែផ្លាយអនាគតប្តីគេកូនគេគ្រួសារគេហើយបំផ្លាញធនធានអត់អស់ក្នុងសង្គមអញខ្ញុំឃើញអីពួកបងឯងធ្វើទង្វើថោកទាបចឹងច្រើនណាស់ឥឡូវអាសេរីបុកគេស្លាប់ហើយហើយធ្វើឈួតអ្នកណាអ្នកណាគេចង់រស់ដែរបងឯងបានធ្វើឲ្យប្រពន្ធគេខ្លាចជាស្ត្រីម៉ាយហើយកូនគេខ្លាចជាកូនកំព្រាហើយយកលុយ1000ដុល្លារទៅចូលបនគេដើម្បីបញ្ចប់រឿងពួកក្បាច់ ហើយដឹកឲ្យអញណាគេ អូឯណាអូទៅតែអូខ្ញុំអ្នកសែទេហើយទោះអូខ្ញុំអ្នកសែមែនតែអូខ្ញុំដែលបារោកូនឲ្យធ្វើទង្វើថោកទាបចឹងទេយល់អត់ អើថោកវិញតាតែអូអញយកលុយទៅចូលបន1000ហើយតា ហើយកាសាបុតខ្លៅដូចបុកក្មេងអស់2500ដូចចាប់តបានផកអីពួកនេះឲ្យមានបញ្ហាអីទេហៅអូមកជួយការឥឡូវបុកគេកប់ឲ្យជីវិតមួយសាតែ1000នេះមួយថ្ងៃចង់គ្រួសារអ្នកមានមួយថ្ងៃសុបាយហើយ មួយថ្ងៃអត់យល់អារម្មណ៍ពួកខ្ញុំអ្នកក្រទេ ខ្ជិលយល់ពួកឯងស៊ីបាយដេក អីបើជិះឡានថ្លៃក៏ធ្វើចរិតថោកខ្ញុំសុំវ អូសិតអញ មួយថ្ងៃវាឡានជិះសិតតែបណ្ដាគ្នាក្នុងពេជ្រ អីបុកគេងាប់អស់ធូដែរអីប៉ណ្ណឹងលេង អឺត្រូវទៀតអើយពួកឯងមានលុយអីធ្វើអីក៏សោបដែរបង ហើយនេះឈប់និយាយឲ្យយកលុយចាយហើយ200 អីអីចិត្តអត់ណាអរគុណច្រើន ហើយនេះក្លោឲ្យយកចាយខ្លះឲ្យឈប់និយាយរឿងអញបុកគេរឿងគ្រួសារគេឲ្យបាច់ឈឺចាប់ទេឲ្យយល់អត់ចាញ់បុកប៉ះគ្រួសារឯងចាំបាច់ឈឺ អីបងអើយបានលុយស្បាយស្បាយចិត្តលុយប៉ុណ្នេះឯងអើតើបងអរគុណ ចាប់ត្រឹមហ្នឹងទៅអើអញមេធាវី អីបានអីចាប់មកអញ្ចឹងបង ថ្ងៃណាឲ្យអត់លុយថងអញបុកអញឲ្យលុយចាយ បាច់អត់ចង់ទៅធ្វើធាក្លោឲ្យយកបេងវាយអត់ចេញអីប៉ារបស់ប៉ាត់អីបានមកត្រឹមស្មើអីមានអីអស់ចាអីគីឡូចឹងទៅចង់ប៉ាព្រមសម្ដាងអាចឲ្យគេផងអស់ឲ្យស្វ័យអត់ចង់ហើយហើយបដាលវាតែឈ្នះតែចាញ់ចឹងហ៎ខ្ញុំមិនដែលម៉ាណាវាយឈ្នះរហូតទេហើយឈប់អួតទៅបាច់ឲ្យអ្នកបដាលគ្រូមួយវាយអត់ចេញវាយចាច់ហើយអ្នកបដាលគ្រូ10ហើយគ្មានដាលលើព្រមសម្ដាងអាចទេប្រាប់ឯងអនាគតហើយខ្លាចជាស្ដេចបដាលច្បាស់កន្លែងអាហ្នឹងហើយអីបើប្រហែលប្រមាថអត់ជឿលើបារមីហើយឃើញទេឥឡូវចាច់ហើយជឿឯងបារមីបាក់ពីរផ្លិតឈ្នះឡាន2500គ្រឿងគេប្រទេសគេដល់ណាដល់ណីអស់ហើយគេផលិតឡានផលិតយន្តហោះឯងនេះឯងនៅបាក់ផលិតឡើយឯងខំអីហើយបើមិនជឿក៏ប្រមាថបើប្រមាថកុំជឿហើយចាំមើលកៃដាមួយបារមីគួយអញរស់ស៊ីមានហើយគេមករស់ស៊ីនៅស្រុកឯងខឹងគេហើយបើអ្នកមានស្រុកឯងផលិតតែស្រាឲ្យគាត់យករង្វាន់អូនិយាយពីថាញ៉ាំខ្ជិបផៃចុះគេមានលុយគេខំផលិតឲ្យមកហើយឯងក៏រលុយពេញផឹកហ្នឹងឯងអ៊ូដែរអីហើយអញនិយាយចឹងចឹងអីអាសំអស់ដីណាឯងចាំបានផ្លាំងដល់ធនាគារឯសល់មួយឆ្នាំទៀតដាច់ផ្លេចផ្លេចទៀតឯចាំមើលអាចទៅរកលោកឲ្យបាក់ពីរផ្លិតឲ្យដាច់ធនាគារពីរផ្លិតហ្នឹងមិនឆាប់ដាច់តោះពីរបីកវត្តហ្នឹងមិនដាច់ស្រួលអូអាចអាចដឹកឃើញរឿងសេះហើយតោះជួយឲ្យដាក់បញ្យួរយកអាគាត់ទៅវត្តពួកឯងឲ្យកូនចិត្តឲ្យផ្សងដែរឲ្យធ្វើបុកឈ្មោះទៀតឲ្យចាំមើលឲ្យពេលវិញគុលគុលដឹងទៅហៅអញតឲ្យគេផឹកស្រាមកផ្លេចស្រីអាពូបាអញផឹកស្រារត់ស្រីហើយក្នុងកែវភ្នែកឯងមើលឃើញតែអញអាក្រក់ហើយពេលអញអានសភៅស្ដាប់ធម៌ឯងមិនលើកមកនិយាយអើយឲ្យនិយាយធ្វើម៉េចបើអញមិនដែរឃើញផងអត់ទេអត់ទេក្លោអញចាំបានសរសើរមួយមើលឯងរត់ដែរចដុំចដុំអញមួយមើលអីបាច់មានអីបាច់ស្អាតពេកក៏បានដែរសំខាន់ឲ្យស្មោះនិយាយទៅឲ្យតែចេះការងារផ្ទះដាប់បាយលើកចាតរកអញមួយចាំបានសង្សារមិនរកខ្លួនឯងប្រាប់អញអញនឹងមេបនហើយក្រវើយអញខំដល់រកតាំងងាប់អីមកអង្គុយធ្វើបីអឺហើយថៃហើយគិតមើលតាំង2023ថ្ងៃមុនសោះផ្លេចផ្លេចជាឥឡូវចូល2024ហើយគិតដាច់ឆ្នាំ2023ហើយពេលវេលាបង្រៀនអាចច្រើនណាស់តែផ្លេចអស់ហើយអាចដូចវេទនាជើងឯធ្វើការត្រុកត្រុករាល់ថ្ងៃឯសល់ឲ្យខ្លះដែរឯសល់10000ដុល្លារឯគឺលុយអាចจะពាក់តនាគារអាចដល់ថ្ងៃក៏បានពាក់គេនេះសម្បីតែចង់គប់ក៏មានគប់ដែរគេថាពេលវេលាដើរលឿនឯគិតមើលឯធ្វើការមួយខែដេកចាំកាយបានពាក់ខែយូរយូរហើយដល់ពេលពាក់នាគារទៅបាក់លុយចាំមុនសោះហើយតែមួយផ្លែចំដល់ថ្ងៃបាក់ទៀតហើយឯធ្វើបែកអោឆ្ក្លារកាយឲ្យក្រាច់ទាំងកបអត់មានអ្នកគួយចាប់ហើយអ្នកមានមានដល់កអាណាក្រក្រចុយឯគេបែឯតាមចិត្តខឹកសឹកលក់ក្រចោលខាត់បាទខាត់ស្អីធនណាចាំខ្លួនឯងលេងរួយអញឆ្ក្លាពួកនេះរស់ស៊ីមានបាគាត់រត់ស្រាយើងកោះសោះអញគាត់ឲ្យពាក់គេគប់ទិសបើកប្រាក់ខែមកដែរសោះឯធ្វើការរាប់ឆ្នាំអីអត់សល់អីខ្លះអើយឯបលាក់បាក់ទេសម្លាញ់អើយឯធ្វើការ5ឆ្នាំទៅនេះឯសល់ក្បាលពោះហើយឯសល់ស្អីឯប្រាក់ខែ150ទៅគេចាយបិគ្រាន់តិចជាងអញឯប្រាក់ខែអញ155ឯដល់ពេលធំឯចាំត្រឡប់ទៅជាក្មេងវិញស្រួលឯដឹកពេលវេលាដែលនៅទូចទូចឯសុំលុយប៉ាចាយឯការនៅក្មេងសុំតលុយម៉ែចាយតែសល់ដល់ពេលចេញរកលុយខ្លួនឯងជាពាក់គេជុំទិសបើអាចចង់វិលពេលវេលាចង់ទៅនៅក្មេងវិញហើយហើយទ្រាំសិនទៅកាច់តាមតិចយើងមានវិញហើយអញជឿថាយើងក្ររហូតហើយមានអាចអីប្រាក់ខែបើកបោមទាត់ឲ្យជុំក្បាលគ្នាផឹកចុះឯងដែរផឹកផងមិនក៏ឯងឃើញមានអាចចេះផឹកបានប៉ុន្តែអាចក្ររសៅលុយធីបគេឯងគុយចិត្តផ្លែតឲ្យ50000ធ្វើការខែបាក់5រៀលហើយចែកគ្នាចាយទៅបានប៉ុនដែរតាអ៊ីសួស្ដីអ្នកទាំងអស់គ្នាហើយថ្ងៃនេះបើកក្បាលវីដេអូភ្លាមខ្ញុំចង់និយាយរឿងក្នុងចិត្តតិចហើយអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយមែនអត់ហើយពីមុនមកខ្ញុំអត់អាចធ្វើប្លុកទេហើយតែថ្ងៃនេះខ្ញុំសុំនិយាយតិចព្រោះខ្ញុំអស់ទ្រាំជាមួយអ្នកដែលមើលងាយខ្ញុំហើយវីដេអូនេះខ្ញុំសុំផ្ញើជូនជាពិសេសអ្នកនិយាយដើមខ្ញុំនៅក្នុងបន្ទប់ទឹកហើយសិតថាខ្ញុំនឹងក្រជាពាក់ធនាគារខ្ញុំអត់ខឹងទេខ្ញុំឲ្យខ្ញុំឲ្យដើរចេញតែខ្ញុំឆ្ងល់មិនគេដឹងខ្ញុំជាពាក់ធនាគារហើយអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយមែនអត់ហើយសុទ្ធថានេះក្រមិនគេចូលក្រៅខេញឹកម៉េះហើយពេលខ្លះខ្ញុំមិនមែនចង់ចូលទេហើយតែដោយសារតែពួកម៉ាក់ខ្ញុំវាបខំហើយអាខ្លះផឹកស៊ីនៅផ្ទះវាមិនឆ្ងាញ់ទេហើយតោះរកកន្លែងគេចាក់ស្រាឲ្យដល់លេបចូលហើយពេលផឹកស៊ីដបងដបងមួយមួយមិនសូវចេញលុយទេរីកថាម៉េះហើយដល់ពេលចាប់ផ្ដើមជីវិតអង្គលអង្គលហើយវាចាប់ដើមបបួលហើយហើយចង់ទៅក្រៅអូខេហើយសួរថាទៅក្រៅអូខេដើម្បីអីហើយទៅរកសក់វែង ហើយទៅដល់ការ៉ាអូខេហើយមកចាប់ដើមធ្វើចរិតហៀហើយទឹកសវាអត់ផឹកទេវាផឹកសិតទឹកខ្មៅមួយឈុត80ហ្នឹងហើយអ្នកនរគ្នាស្ដាប់អត់ច្រឡំទេគឺមួយឈុត80នេះបានតែមកហមជាងសម័យអត់ប្រយោជន៍ចឹងទៅហើយវីដេអូនេះខ្ញុំសូមផ្ញើជូនចែកចែកធ្វើការនៅការ៉ាអូខេផងហើយទី4 10រៀលឲ្យយកទៅលុយមិនមែនស្រួលហើយហើយគ្នាខំធ្វើការសំលុយមុំណាមុំបានមកសបាយម្ដងម្ដងអ្នកខ្លះលាក់ប្រពន្ធហើយអ្នកខ្លះទៀតហើយធ្វើការសន្តិសុខបនអត់ដល់ថ្ងៃបើកប្រាក់ខែអាងបានចូល KTV ហើយអ្នកខ្លះធ្វើជាងកាត់សក់ហើយអ្នកខ្លះទៀតលាងឡានអាណៃមើលតហើយថាលុយពិបាករកប៉ុណ្ណាហើយអ្នកខ្លះទៀតខំដើរលក់តាមតាមខ្នល់ហើយសំលុយហើយដើម្បីអីមិនដើម្បីស្អីហើយអ្នកអស់គ្នាប្រហែលឆ្ងល់ហើយឃើញសបាយចូលក្រៅអូខេអញ្ចឹងជំពាក់នេះគេអត់ជំពាក់ហើយជំពាក់ច្រើនទៀតផងនិយាយមែនបើបារមីពិតជាស័ក្តិសិទ្ធមែនជួយដាក់ក្បាលពួកខ្ញុំពីរផ្លិតឲ្យដាច់ធនាគារផងហើយអ្នកខ្លះប្រកាសជាឆ្ងល់ហើយមែនអត់ថាចូលក្រៅអូខេរំជាងអញ្ចឹងបានអីមកវិញបានហើយអ្នកខ្លះគេនិយាយត្រូវមកវិញគេបានហើយគេប្រាមកគូមកគូអញ្ចឹងទៅហើយសួរតែបដាតំណាហើយបាញ់ទឹកដាក់មុខហើយព្រោះហើយក្តៅស្អុះពេកហ៎ហើយស្អែកឡើងចាប់ផ្ដើមដេកហើយស្ដាយលុយឲ្យធ្លាប់ចាយហើយអ្នកនរគ្នាប្រហែលជាឆ្ងល់ហើយមែនអត់ហើយថាខ្ញុំក្រឬមានបាទខ្ញុំសារភាពហើយថាខ្ញុំក្រហើយអ្នកនរគ្នាស្ដាប់អត់ច្រឡំទេខ្ញុំនិយាយម្ដងទៀតខ្ញុំក្រមែនតែពេលខ្លះក្រតែចង់សប្បាយចង់សាកថ្មជីវិតហើយចុងក្រោយវីដេអូហ្នឹងមានតែប៉ុណ្្នឹងហើយខ្ញុំសូមផ្ញើជូនអ្នកនរគ្នាប្រកាសជាឆ្ងល់ហើយហ្នឹងហើយអ្នកនរគ្នាស្ដាប់អត់ច្រឡំទេហើយក្នុងនាមខ្ញុំជាប្រធានភូមិខ្ញុំមកសម្របសម្រួលខ្ញុំចង់ឃើញបច្ច័យមកសោឲ្យឆ្លោះគ្នាទេឯមុនការឆ្លាញ់គ្នាស្ទើរលេបាត់មុខគ្នាបានហើយដល់ពេលការឲ្យតាំងខាំគ្នាផឹកងាកអត់ងំត្រឲ្យធ្វើចឹងឯប្តីប្រពន្ធឆ្លាញ់ចិត្តឯងមានម៉ែអូនណាចាប់ប្រខំហើយចឹងពេលប្តីវាយកុំខឹងអាហ្នឹងឯងប្តីអញអ្នករើសឆ្លោះគ្នាតិចតួចដោះស្រាយគ្នាទៅហើយអាងឯងប្តឹងអាងឯងប្តឹងហើយជីវិតប្តីប្រពន្ធវាមិនសុបាយដូចយើងចូលក្លឹបណា អញថាអញចង់បកស្រាយទេតែអញទ្រាំវាមិនបានហើយបើអញធ្វើឆ្លោះគ្នាស្មានព្រោះឯងតាមដានហើយក៏ចឹងដែរកុំប្រកែកតាមដានរឿងគេពេកអញឆ្លោះគ្នាតាមមួយក្តាំងពេលត្រូវគ្នាវិញទិញឡានថ្មីយល់ទេហើយតាមដានរឿងពូនោះក្មួយបងនាគារហើយណោះអញថាមិនចង់ឆ្លោះគ្នាទេតែប្រពន្ធអញលក់លេអត់ដាច់អញធ្វើឆ្លោះគ្នាមួយក្តាំងលុយចំណេញលក់លេអញទិញផ្ទះមួយខ្នងទៀតចុះឯងអត់កស៊ីណៅណាអញឆ្លោះគ្នាឯងឃើញផុសហូបឯងខ្សែអញស្រាប់ទេវតាហើយចុះឯងមានខ្សែធំទេអញអត់ឯងអាចគូ ខ្ញុំមានអីរកស្មាត់ទេពូ អើចឹងបិទមាត់កុំនិយាយមួយអញ ហើយមិននិយាយទៅតាំងធុងពេកចំនួនគ្រួសារអភិជនល្បីពេញ Facebook ហើយការកូនអភិជនក៏ល្បីពេញ Facebook ទៀតអូយខ្ញុំអ្នកតាមដាននេះចិត្តឈួតហើយចាំថ្ងៃដើរស្រាតហើយគិតទៅអ្នកមានពេលការក៏អួតអាពេលឆ្លោះគ្នាក៏អួតមានលុយអួតលុយមានឡានអួតឡានហើយដល់ពេលមានស្រែកហៀតអួតឯងាត់ឆឹងយូរយូរទៅក្រតចម្លាញ់អត់មានឃើញឆ្លោះគ្នាសោះ អើវាក្រអត់អីស៊ីហើយមានកម្លាំងណាឆ្លោះ ហើយទោះគេឆ្លោះក៏បំផុសក្នុង Facebook ដែរអាហ្នឹងរឿងគេគេបំផុស Facebook អត់ទៅអាចឆ្លោះគ្នាបើបំផុសក្នុង Facebook លក់លេមិនដាច់ហើយឆ្លោះគ្នាអត់ឈប់ហើយកាត់មើលមើលកាឆ្លោះគ្នាសោះហើយមានភាកដោយរឿងទីអីហ្នឹងឥឡូវចាឯងមានអីទៀតបាច់ទុកហេដាក់ឈ្មោះអញអស់មកបាច់ភ័យអីយើងប្តីប្រពន្ធពេលឲ្យអញអស់អញលែងក្បាលចោលតែចាឯងផ្លូវការឲ្យឲ្យគេទាំងអស់អញ្ចឹងឲ្យលុយគេទាំងអស់លុយឲ្យមិនងាយរកបានដោយប្រពន្ធចង់ណា អាហ្នឹងលុយរបស់អញរឿងរបស់អញហើយកុំចេះហើយខំតែខ្លួនឯងទៅចាត់ដល់ថ្ងៃបងនាគារអត់គ្រប់